ត្រីឯកឧត្តមបណ្ឌិតសភាចាអុករបុនប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តកំពង់ឆ្នាំងឯកឧត្តមអុកញ៉ាមហាមន្ត្រីកុយសុផលអនុប្រធានទី1ក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តកំពង់ឆ្នាំងនិងក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយខេត្តកំពង់ឆ្នាំងបានអញ្ជើញជួបសម្ដែងសម្ដារជាមួយនឹងក្រុមប្រឹក្សាខេត្តស្រុកក្រុងនិងជួបអង្គបោះឆ្នោតជាក្រុមប្រឹក្សាឃុំក្នុងដំណែងគណៈបកប្រជាជននិងបេក្ខជនពេញសិទ្ធិនិងបំរុងដែលចូលឈ្មោះជាក្រុមប្រឹក្សាខេត្តក្រុងស្រុកទាំងអស់ឯកឧត្តមបណ្ឌិតសភាចាអុករបុនបានពំនាំនៃការផ្ដាំផ្ញើសាកសួរសុខទុក្ខនិងសេចក្តីអ្នករលឹកពោជ័យពីសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងសូមថ្លែងអំណរគុណកោតសរសើរវិតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងសាមគ្គីភាពការទទួលខុសត្រូវរបស់ក្រុមការងារគ្រប់ថ្នាក់ដែលបានរួមគ្នាអនុវត្តបាននៅរាល់ផែនការឆ្ពោះទៅកាន់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុងស្រុករួមជាមួយនឹងការបដិញ្ញាចិត្តចូលរួមយ៉ាងសកម្មក្រោមការដឹកនាំរបស់គណៈបកនិងបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភូនីតិកាលទី5កន្លងទៅថ្មីៗនេះចូលរួមធ្វើឲ្យគណៈបកប្រជាជនកម្ពុជាដណ្ដើមបានជោគជ័យយ៉ាងត្រចះត្រចង់ក្នុងការបោះឆ្នោតដ៏មានសារៈសំខាន់នេះនេះក្នុងឱកាសនោះឯកឧត្តមបណ្ឌិតសភាចាបានជំរុញឲ្យគ្រប់សមាជិកភាពពាក់ព័ន្ធគឺត្រូវបន្តសាមគ្គីភាពដោយទទួលខុសត្រូវថែរក្សាសុខភាពនិងប្រុងប្រយ័ត្នចំពោះឯកសារបោះឆ្នោតរួមគ្នាអនុវត្តផែនការឆ្ពោះទៅដណ្ដើមបាននៅជោគជ័យក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4នៅថ្ងៃទី26ខែឧសភាឆ្នាំ2024ដើម្បីបន្តជំរុញនិងលើកកម្ពស់ដំណើរការនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជានិងចូលរួមទាំងអស់គ្នាអនុវត្តនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1និងគោលនយោបាយភូមិឃុំសង្កាត់មានសវត្ថិភាពដើម្បីបន្តពង្រឹងបាននៅសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍសង្គមលើគ្រប់វិស័យនាំមកនូវវិបលសុខវិបលភាពជូនប្រជាជនឯកឧត្តមបណ្ឌិតសភាចាអុករបុនបានជំរុញការចិញ្ចឹមចលនានៅក្នុងមូលដ្ឋានឲ្យបានខ្លាំងក្លានិងដោះស្រាយសំណុំពោបញ្ហាប្រឈមនិងការលំបាកផ្សេងៗរបស់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពខ្ពស់ប្រកបដោយការការពារថែរក្សាពង្រឹងភាពខ្លាំងនិងប្រៀបឈ្នះរបស់គណៈបកដើម្បីគណៈបករក្សាបាននៅទូនីតិក្នុងការដឹកនាំគ្រប់គ្រងប្រទេសជាតិយូរអង្វែងតាមរយៈការដណ្ដើមជ័យជំនះឲ្យបានដាច់ខាតនៅគ្រប់ការបោះឆ្នោត